ជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមគោរពជំរាបសួរទៅដល់លោកគ្រូអ្នកគ្រូក៏ដូចជាសួស្តីទៅកាន់មិត្តភ័ក្តិទាំងអស់គ្នានាងខ្ញុំយូសាណាជាសាធារណៈទី 12A នៃវិទ្យាល័យសេរីសុផាន់ថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានចូលខ្លួនមកចែករំលែកនៅចំណេះដឹងមួយចំនួនដែលតកតងទៅនឹងមុខវិជ្ជាភូមិវិទ្យាដែលបង្រៀនទៅដោយលោកគ្រូជីសុធីហើយមេរៀនដែលយើងលើកយកមកនិយាយគ្នានេះគឺត្រង់ចំពោះទី1លក្ខណៈសង្គមកម្ពុជាមេរៀនទី2បំលាស់លំនៅនៃប្រទេសកម្ពុជាប្រធានបទមូលហេតុអ្វីនាំឲ្យមានបំលាស់លំនៅនៅកម្ពុជាបំលាស់លំនៅនៅកម្ពុជាមានរូបភាពអ្វីខ្លះតើរូបភាពដែលមានច្រើនជាងគេគឺជាអ្វីហើយព្រោះអ្វីរូបភាពណាដែលបង្កដល់នគររូបនីយកម្មហើយមានផលវិបាកអ្វីខ្លះឥឡូវយើងចូលមកដល់ចំណុចកគឺមូលហេតុដែលនាំឲ្យមានបំលាស់លំនៅនៅកម្ពុជាមូលហេតុដែលនាំឲ្យមានបំលាស់លំនៅនៅកម្ពុជាមានដូចជាវិបត្តិនយោបាយដូចជាសង្គ្រាមអសន្តិសុខនៅក្នុងសង្គមជាដើមការបន្តការសិក្សាការផ្លាស់ប្ដូរការងារការស្វែងរកការងារមាតុភូមិនិវត្តន៍គ្រោះទុរភិក្សការបាត់បង់ដីធ្លីនិងទីលំនៅការបដូរលំនៅឋានការរៀបអាពាហ៍ពិពាហ៍ជាដើមខចលនាបំលាស់លំនៅនៅកម្ពុជាមាន4រូបភាពគឺការបំលាស់ពីទីក្រុងទៅជនបទពីជនបទទៅទីក្រុងពីទីក្រុងទៅទីក្រុងនិងពីជនបទទៅជនបទយើងចូលមកដល់ចំណុចគោលរូបភាពដែលមានច្រើននិងទំហំធំជាងគេគឺការផ្លាស់ប្ដូរពីជនបទទៅជនបទព្រោះសេដ្ឋកិច្ចកើនឡើងពិសេសតម្លៃដីឡើងខ្ពស់ធ្វើឲ្យពលរដ្ឋលក់ដីបដូរទីកន្លែងរស់នៅវិបត្តិសេដ្ឋកិច្ចតម្លៃទំនិញឡើងថ្លៃដែលធ្វើឲ្យមានការផ្លាស់ប្ដូរការងារការស្វែងរកការងារតំបន់នោះអសន្តិសុខការវិលត្រឡប់ជួបជុំគ្រួសារឬការបាត់បង់ដីធ្លីឬរំនៅឋានដោយករណីឬប្រការណាមួយជាដើមចំពោះរូបភាពដែលបណ្ដាលឲ្យមានបញ្ហានគររូបនីយកម្មគឺបំលាស់លំនៅពីជនបទទៅទីក្រុងដែលវាមានផលវិបាកដូចជាផ្នែកវប្បធម៌ការអប់រំធ្លាក់ចុះសីលធម៌រស់នៅមិនល្អផ្នែកសេដ្ឋកិច្ចកសិកម្មឧស្សាហកម្មពាណិជ្ជកម្មទេសចរណ៍មិនសូវមានការអភិវឌ្ឍឬរីកចម្រើនសង្គមនគររូបនីយកម្មសំណង់អនាធិបតេយ្យកខ្វក់បរិយាកាសកង្វះបង្គន់អនាម័យជំរកអាហារបញ្ហាសុខាភិបាលបញ្ហាសុខភាពអសន្តិសុខមានចោរកម្មអំពើហិង្សាបេសកចានិងគ្រឿងញៀនជាដើមជាចុងក្រោយការបង្ហាញរបស់នាងខ្ញុំក៏ឈានចូលមកដល់ទីបញ្ចប់សូមអរគុណ